ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែលយូធូបអ៊ីមែលទីធីនៅពេលនេះផងដែរនេះខ្ញុំសូមលើកជោគនៅព័ត៌មានសិល្បៈដែលតាក់ទងទៅនឹងកម្ពុជាតារាចម្រៀងដ៏ល្បីចាស់កលោកប្រៀបសុវត្ថិ ចាអញ្ចឹងសម្រាប់បណ្ដាញសង្គមមួយដែលលោកអ្នកចានឹងប្រិមិត្តជាច្រើននិយមតាមដានក៏ដូចជាលេងកំសាន្តសប្បាយអារម្មណ៍ផងដែរនោះចាគឺ TikTok ដែលយើងសង្កេតឃើញចាមានតារាតារាយើងជាច្រើនក៏បានលេងជាមួយនឹងបណ្ដាញសង្គមមួយនេះផងដែរចាដើម្បីលំហែអារម្មណ៍ចានឹងឱកាសផ្លាស់ប្ដូរនៅបរិយាកាសជាមួយនឹងស្ទីលរាំប្លែកៗការសម្ដែងនិងមានអ្វីផ្សេងទៀតផងដែរបង្ហាញជូនគ្នាទៅវិញទៅមក ចាអញ្ចឹងក៏ជាបណ្ដាញដ៏ពេញនិយមមួយចាហើយការពីប៉ុន្មានម៉ោងមុននេះផងដែរចានៅលើអាខោនរបស់លោកប្រៀបសុវត្ថិផ្ទាល់បានបង្ហោះនៅវីដេអូមួយអមជាមួយនឹងបទចម្រៀងថ្មីដែលកំពុងតែកន្ត្រាក់អារម្មណ៍ទៅដល់ប្រិយមិត្តម្នាក់ស្ដាប់ជាច្រើននោះចាគឺបទកំរំគៀកគ្នា អ្វីដែលធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍ជាខ្លាំងចាគឺនៅក្នុងវីដេឧមួយនេះចាលោកប្រៀបសុវត្ថិមិនមែនចាបង្ហាញជូនតែម្នាក់ឯងនោះទេគឺមានចាឧត្តមភរិយាមួយរូបផងដែរដែលអ្នកទាំងពីរបង្ហាញជាមួយនឹងក្បាច់រាំក៏ដូចជាកលលេងចង្កេះមួយអស់ដៃតែម្ដង ចាអញ្ចឹងបទចម្រៀងកំរំគៀកគ្នាដែលនិពន្ធបទភ្លេងនិងសម្រួលតន្ត្រីដែលលោកសុវត្ថិសិរីវត្តចាដែលត្រូវបានគេទទួលស្គាល់ថាជាកូនបង្កើតរបស់កម្ពុជាតារាចម្រៀងរបស់លោកប្រៀបសុវត្ថិកំពុងតែទទួលបានការគាំទ្រជាច្រើននៅលើបណ្ដាញសង្គមដោយមិនត្រឹមតែយុវវ័យនោះទេសូម្បីតែភរិយារបស់លោកផ្ទាល់ ក្រលែងចង្កេះរំលែងជាមួយនឹងចាលោកប្រៀបសុវត្ថិយ៉ាងសប្បាយអស់ដៃតែម្ដងចាចឹងបទចម្រៀងមួយបទនេះមិនត្រឹមតែសម្រាប់បំរើអារម្មណ៍ឲ្យប្រិយមិត្តរំលែងសប្បាយប៉ុណ្ណោះទេថែមទាំងមានខ្លឹមសារអប់រំពីការរក្សាគម្លាតសុវត្ថិភាពស្របពេលដែលបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជានិងពិភពលោកកំពុងទទួលរងនៃការរីករាលដាលនៃជំងឺដោះកាច់សាហាវចាគឺកូវីដ-19 ចាអញ្ចឹងមើលទៅតាមរូបភាពការរាំបង្ហាញនៅវីដេអូក៏ដូចជាស្ដាប់ជាមួយនឹងបទចម្រៀងមួយបទនេះគឺធ្វើឲ្យគ្រប់គ្នាមានអារម្មណ៍សប្បាយចិត្តជាមួយនឹងចាទៅតាមចាបទចម្រៀងនឹងផ្ទាល់តែម្ដងចាអញ្ចឹងចំពោះវីដេអូខ្លីខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់ ចាហើយសូមបងប្អូនដែលមិនទាន់បានចុច subscribe និងរូបកណ្ដឹងចាសូមជួយចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតពីឆានែលខ្ញុំ